ស្រីគិឈុនចិត្តិមេត្រីនៅថ្ងៃសប្តាហ៍នេះបាតកម្មនិងកោតកម្មនៅតែបន្តក្រងទមូលឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ាខណៈដែលមេធាវីលោកស្រីអង្សានស៊ូជីបានច្រានចោលក្នុងការចាត់ប្រកាន់របស់យោធាដែលថាលោកស្រីស៊ីសំណុកនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA ចេញផ្សាយនៅថ្ងៃសប្តាហ៍ទី12ខែមិនិវត្តឆ្នាំ2021 ក្រមសកម្មជននៅមីយ៉ាន់ម៉ាកំពុងនឹងបន្តការប្រមូលផ្ដុំគ្នាទៅវានិងការធ្វើកតកម្មតទៅទៀតនៅថ្ងៃសុកសប្តាហ៍នេះខណៈដែលមេធាវីលោកស្រីអងសាន់ស៊ូជីបានចរចារចោតប្រកានថ្មីរបស់យោធាពាក់ព័ន្ធបទល្មើសស៊ីសំណូកប្រឆាំងមកលើរូបលោកស្រីនេះបើយតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃសុកទី12ខែមីនាឆ្នាំ2021ក al ពីថ្ងៃប្រហោះសប្តាហ៍នេះអ្នកនាំពាក្យយោធាមីយ៉ាន់ម៉ាបាននិយាយថាលោកស្រីស៊ូជីបានទទួលសំណូកជាទឹកប្រាក់ប្រមាណ6 ដុល្លារនឹងមាសជាង10គីឡូក្រាមពេលនៅកាន់អំណាចឆ្លៃតបកាត់ចោតប្រកັນថ្មីនេះមេទេវីលោកស្រីបាននិយាយថាវាជារឿងកំ plaign គួរឲ្យអស umn ោជជាទីបំផុតក៏បញ្ជាក់ថាកាលពីថ្ងៃប្រហ ੱਸ សប្តាហ៍នេះដ odal ក្រមសិទ្ធិមនុស្សនៅមីយ៉ាន់ម៉ាបានអះអាងថាកងកម្លាំងសន្តិសុខបានបដិជីវិតប៉តកោចំនួន12អ្នកថែមទៀតនៅពេលពួកគេបានបង្ការបាញ់ប្រហារទៅលើក្រុមអ្នកតវ៉ាចាប់តាំងតាពីការឃុំខ្លួនលោកស្រីស៊ូជីនឹងមន្ត្រីនៃគណៈបកកាន់អំណាចរបស់លោកស្រីនឹងការឡាងកាន់អំណាចរបស់ យោធាកាលពីថ្ងៃទី1ខែកុម្ភៈមកប្រទេសអាស៊ានមួយនេះបានធ្លាក់ទៅក្នុងភាពវឹកវរសាជីថ្មីដោយมันតวนរោគច្រ្អាក់ចេញឃើញនៅឡើយទេ